បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គមជាធោកបាទថ្ងៃនេះឆ្នាំមានញូរបស់ខ្ញុំបាទក៏សូមចូលខ្លួនមកធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដើម្បីយកមកអានចែកជូនពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាបានស្ដាប់និងទស្សនាបាទព័ត៌មាននេះគឺមានចំណងជើងថាគួរជឿឬមិនជឿបងប្អូនគ្រូមហាជ័យប្រមាលមើលថា5ឆ្នាំទៀតទើបកូវីដរលីបាត់បាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទសូមជួយចែកសារម្នាក់មួយ Subscribe ឬពាជីវនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៅប្រចាំថ្ងៃសូមរីរីស្នាប់ជាមួយខ្ញុំបាទដូចតទៅនេះបាទប្រិយមិត្តជាច្រើនជឿជាក់ថាបានស្គាល់ច្បាស់ពីគ្រូអនឡាញវ័យក្មេងម្នាក់មានរហស្សនាមថាគ្រូមហាជ័យដែលតែងតែត្រូវបានមហាជននាំគ្នារិះគន់ជារឿយៗជាពិសេសគឺក្រោយចេញមកបញ្ជាក់ហាក់មានរទ្ធិបារមីខ្លាំងពូកែអស្ចារ្យថាខ្លួនអ្នកសុំទឹកភ្លៀងធ្លាក់យ៉ាងជោគជាំព្រមជាមួយផ្គររន្ទះខណៈចំពេលរដូវភ្លៀងកក់ខែសូមរំលឹកបន្តិចថាក្រោយឃើញលោកគ្រូរូបនេះអះអាងថាខ្លួនជាអ្នកសុំទឹកភ្លៀងទើបមានភ្លៀងធ្លាក់មកយ៉ាងត្រជាក់ខ្លាំងនៅកំឡុងពេលកក់ខែកន្លងមកនេះមហាជនយ៉ាងច្រើនមានការហួសចិត្តពេកក៏បានរិះគន់ឡើងកប់កប់ថាហឹមអញហើយអញចេញមកពីណាទៀតហើយលោកព្រះអត់ស្គាល់ភ្លៀងកក់ខែទេអីសុទ្ធតែលោកធ្វើពិធីសុំឲ្យភ្លៀងធ្លាក់បើមិនប៉ិតដូចលោកនិយាយអញ្ចឹងមែនប្រទេសកម្ពុជាលែងខ្វះទឹកធ្វើស្រែហើយទំរំមានភ្លៀងធ្លាក់ឲ្យកសិករបង្កើនផលបាននាពេលបច្ចុប្បន្ននេះរីករដ្ឋាភិបាលលោកខិតខំស្ដារនិងកសាងប្រព័ន្ធធារាសាស្ត្រអស់លុយរាប់រយពាន់លានដុល្លារមិនទាន់មានទឹកគ្រប់គ្រាន់ផងបែរជាលោកឯងនិយាយមកសុទ្ធតែធ្វើពិធីសុំឲ្យភ្លៀងធ្លាក់បានបើពូកែយ៉ាងហ្នឹងចិត្តដល់ខែហើយសូមអញ្ជើញទៅអូរស័យឬមកដុំផ្ការំទឹករំនឹងបានលុយរាប់ម៉ឺនលានដុល្លារមិនខានដោយឡែកថ្មីថ្មីនេះគ្រូមហាជ័យបានធ្វើឲ្យមហាជនផ្ទុះការភ្ញាក់ផ្អើលនិងហួសចិត្តជាខ្លាំងទៀតហើយក្រោយពីបានទុះទាយថាជំងឺ Covid 19 5ឆ្នាំទៀតទើបប្រលីបាត់ដោយក្នុងនោះលោកគ្រូលៀបលេលៀបម្សៅមុខសឡើងស្លេកដូចនេះបានឆ្លើយតបទៅនឹងសំណួរតើកូវីដ19ពីណាបានចប់យ៉ាងដូច្នេះលោកគ្រូចង់ប្រាប់ថា5ឆ្នាំទៀតបន្តិចទៀតកូវីដនឹងរសាយបន្តិចម្ដងបន្តិចម្ដងនឹងមានវ៉ាក់សាំងលើកទី3អញ្ចឹងមានលៀបសំទុះមានថ្នាំលេបគឺវានឹងคลายជាជំងឺធម្មតាកូនឯងយល់ទេលោកគ្រូប្រមាលមើលនឹងទំនាយទាយឲ្យកូនទៅតាមបារមីបំភ្លឺប្រាប់ថា5ឆ្នាំទៀតអ្នកណាកាន់សិលគឺរួចផុតបាទមិនសន្តោសបាទកាន់សិល5ហើយគឺត្រូវពាក់ម៉ាស់បាញ់អកុលចវៈសង្ផងគ្រូរុកនេះក៏បានបញ្ជាក់ឲ្យកាន់តែហួសចិត្តទៀតអ្នកខ្លះចវៈសង្ហើយនៅតែឆ្លងកូវីដទៀតគឺដោយសារកាន់សិល5រួមបញ្ចូលទន្ទឹមនេះផងដែរឃើញមានសំទោសឃើញថាមានមហាជនជាច្រើនដែលមានការហួសចិត្តខ្លាំងបានស្នើដល់ក្រសួងដែលពាក់ព័ន្ធគួរតែចាត់វិធានការណាមួយតាមផ្លូវច្បាប់
ទៅលើបកគលដែលយកជំនឿមកនិយាយផ្សព្វផ្សាយក្នុងឡាយតាមបណ្ដាសង្គមដើម្បីបោកប្រាសាទធរណជនយ៉ាងទូលំទូលាយផងដែរកុំឲ្យចេះតែបំពុលសង្គមបែបនេះបាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាបាទគឺតកតងជាមួយនឹងលោកគ្រូមហាជ័យបានធ្វើការអះអាងទៀតហើយដែលបានលើកយកបាទកាលពីមុនថាដោយសារលោកគ្រូបាទ សូមទឹកភ្លៀងទើបបានភ្លៀងធ្លាក់ពេលនេះលោកគ្រូបានប្រមាល់មើលថាបាទ5ឆ្នាំទៀតកូវីដនឹងរសាត់បាត់បាទជុំចប់នេះព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នែលរបស់ខ្ញុំបាទរកកំហុសក៏ឆ្គងទាំងឡាយឬក៏មានពាក្យលលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះទាំងស្រុងក៏សូមមេត្តាខន្តីនិងអភ័យទោសផងដែរបាទសូមអរគុណន